សួស្តីអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងបន្តមេរៀនយើងទៀតគឺមេរៀនទី3 Microsoft Office PowerPoint 2019អញ្ចឹងយើងក៏លេចមកមើលទាំងអស់គ្នាតើថ្ងៃនេះយើងនឹងរៀនពីអ្វីអញ្ចឹងមេរៀនយើងថ្ងៃនេះគឺទាក់ទងទៅនឹង design មានន័យថាការច្នៃ mode slide នៅក្នុង PowerPoint 2019អញ្ចឹងនៅក្នុង function design នេះគឺយើងមាន function តូចៗទៀតគឺទី1គឺយើងនឹងរៀនអំពីការកំណត់ទំហំ slide ឬក៏ slide size គឺយើងរៀនអំពីការកំណត់ទំហំតើយើងចង់បានទំហំប៉ុណ្ណឹងឬក៏ទំហំតូចជាងហ្នឹងឬក៏ធំជាងហ្នឹងទៀតទី2គឺយើងនឹងរៀនអំពី format background អញ្ចឹងកន្លែងនេះគឺយើងនឹងរៀនអំពីការកំណត់ពណ៌ slide ដោយដែលអ្នកទាំងអស់គ្នាបានឃើញគឺខាងក្រោយនេះគឺពណ៌រាងលក្ខណៈ green ពណ៌បៃតងតិចហើយខាងនេះពណ៌សអញ្ចឹងថ្ងៃនេះយើងនឹងរៀនអំពីកំណត់ពណ៌នឹងផងដែរអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលទៅមើលទាំងអស់គ្នាដូច្នេះខ្ញុំសូមបិទ slide នេះសិនយើងចូលសារថ្មីដើម្បីរំលឹកមេរៀនចាស់ៗផងដែរតើអញ្ចឹងអ្នកទាំងអស់គ្នាចូលបើក PowerPoint ថ្មីមកអ្នកទាំងអស់គ្នាចូលបើកលើនេះក៏បានឬក៏ខាងក្រោមនេះក៏បានអញ្ចឹងយើងចូលបើកខាងលើមក click លើវា2ដងតើបន្តមកទៀតវាឲ្យរើស format ឬក៏ template ជាច្រើនអញ្ចឹងយើងរើសមួយមកឥឡូវដោយសារយើងរៀនកំណត់ពណ៌អញ្ចឹងយើងយកពណ៌អក្សរនេះចុះដើម្បីងាយស្រួលអូខេអញ្ចឹងនេះគឺជាអ្វីដែលយើងដាក់ចំណងជើងហើយកន្លែងនេះគឺយើងអាចបរិយាវាដាក់ជាអត្ថបទឬក៏ខ្លឹមសារអត្ថបទណាមួយដែលយើងចង់ដាក់អញ្ចឹងយើងវិលមករក topic យើងវិញគឺតាក់ទងទៅនឹង design functionality អញ្ចឹងយើងមកមើលនៅ tab ខាងលើនេះយើងទី1យើងបានរៀនហើយនេះ home យើងបានរៀនពីម្សិលហើយឥឡូវយើងចូលទី4តែម្ដងព្រោះដោយសារកន្លែងនេះគឺយើងមិនអាចរៀនលំដាប់លំដោយទេព្រោះតាក់ទងទៅនឹងការកំណត់ទំហំ slide និងពណ៌ slide ហ្នឹងគឺយើងអាចរៀនមុនក៏បានដែរអត់អីទេអូខេតោះអញ្ចឹងឥឡូវកុំឲ្យខាតពេលយូរយើងមើលទាំងអស់គ្នាអញ្ចឹងយើងចូល design tab ខាងលើនេះមកបន្ទាប់ពីអ្នកទាំងអស់គ្នាចូល design tab ហើយអ្នកទាំងអស់គ្នាមកមើលនៅខាងស្ដាំនេះគឺគេដាក់ថា slide size អញ្ចឹងអ្នកទាំងអស់គ្នាចុចលើ drop down arrow ចុះក្រោមនឹងមកបន្តមកទៀតនេះជាទំហំ slide ដែលវាផ្ដល់ឲ្យយើងអាចយកទំហំ 4.3 ឬក៏ 16.9 អញ្ចឹងជាទូទៅគឺទំហំដែលស្តង់ដារដែលយើងផលិតវីដេអូក្នុង YouTube គឺយើងយក 16.9 ហើយបើសិនជាយើងយកឥឡូវគឺវាមានលក្ខណៈការ៉េ4ជ្រុងតោះអញ្ចឹងឥឡូវយើងសូមយកទំហំខាងលើនេះសាកសិន 4.3 យើងចុចលើវាមកបន្តមកទៀតវានឹងបោះកូនផ្ទាំង dialog នេះមកអ្នកទាំងអស់គ្នាយក maximize នេះឃើញទេអ្នកទាំងអស់គ្នាឃើញទេទំហំ slide របស់អ្នកទាំងអស់គ្នាគឺរាងការ៉េ4ជ្រុងពេលអ្នកទាំងអស់គ្នា enter មកគឺក៏វានៅការ៉េ4ជ្រុងដែរអូខេអញ្ចឹងទំហំទី1ហើយឥឡូវយើងចូលទៅមើលទំហំទី2យើងចូល slide size ដដែលបន្តទៀតយើងយកអានេះម្ដងអញ្ចឹង slide អ្នកទាំងអស់គ្នាមានរាងចតុកោណកែងអូខេអញ្ចឹងទៅតឹងខ្លីបដោយរាងវែងអ្នកទាំងអស់គ្នា enter គឺមក slide មួយទៀតអញ្ចឹងយើងអាចកំណត់ទំហំតាម slide size នឹងបានមាន2ជម្រើសហើយទំហំទាំងពីរនេះផងដែរគឺជាទំហំដែលវាឲ្យនៅក្នុងកម្មវិធី Microsoft Office ហ្នឹងអញ្ចឹងយើងចូលមកមើល custom slide size ជាកន្លែងដែលយើងអាចកំណត់ទំហំ slide បានដោយខ្លួនឯងអញ្ចឹងយើងចុចលើវាមកហើយអ្នកទាំងអស់គ្នានឹងឃើញ width គឺមាន 13.333 inches គឺប្រវែងពីនេះមកនេះហើយ height គឺកម្ពស់គឺពីនេះទៅនេះអញ្ចឹងវាមាន 7.5 inches ហើយបើសិនជាអ្នកទាំងអស់គ្នាធ្វើវីដេអូស្តង់ដារតាមទំហំ YouTube គឺអ្នកទាំងអស់គ្នាអាចកំណត់យក 25.6 បានអញ្ចឹងយើងលុប333នេះមកដាក់លេខ6ហើយកម្ពស់វាគឺយើងយក 14.4 ហើយយើងចុច OK មកហើយបន្តមកទៀតវានឹងបោះផ្ទាំងតូចមួយដែរហើយយើងចុច maximize នេះឃើញទេគឺផ្ទាំង slide ហ្នឹងគឺវាមានទំហំធំជាងមុនអញ្ចឹងយើងអាចឆែកទំហំ slide នេះបានកាលមុនគឺ 13.333 អញ្ចឹងឥឡូវយើងឆែកទំហំ slide យើងមកយើងចូល custom slide size តទៅទៀតនេះឃើញទេ 25.601 ហើយអានេះគឺ 13.399 អញ្ចឹងយើងមកមើលខាងក្រោមនោះគេដាក់ថា number slides from អញ្ចឹងមានន័យថាយើងចង់កំណត់ទំហំ slide ថ្មីហ្នឹងចាប់ពី slide មួយណាអញ្ចឹងយើងយក slide ទី1ទៅរហូតដល់ slide ចុងក្រោយអញ្ចឹងយើងយកលេខ1បន្ទាប់មកយើងចុច OK ទៅគឺទំហំហ្នឹងគឺបាន set ជាការស្រេចតោះអញ្ចឹងយើងមកចូលមើលការងារទី2របស់យើងគឺកំណត់ពណ៌ slide អញ្ចឹងកលេចមើលខាងលើនេះគឺវាមាន format មួយចំនួនសម្រាប់ឲ្យយើងរើសឧទាហរណ៍ថាអ្នកទាំងអស់គ្នាចង់បានទម្រង់បែបនេះយើងចុចលើហ្នឹងមកគឺ slide របស់យើងហ្នឹងវាចេញពណ៌ហ្នឹងដូចគ្នាទាំងអស់យើងចង់បានអានេះយើងចុចលើអាហ្នឹងអូខេ
យើងចង់បានពណ៌អីយើងចុចពណ៌ហ្នឹងមកនេះជាការជ្រើសរើសយក background slide ដែលមាននៅក្នុងកម្មវិធី Office ស្រាប់អូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចចុចសញ្ញាព្រួញចុចក្រោមដើម្បីរើសយកប្រភេទផ្សេងៗទៀតគឺបានតាមចំណង់ចំណូលចិត្តដោយសេរីរបស់អ្នកទាំងអស់គ្នាអូខេអញ្ចឹងនេះជាការកំណត់ផ្ទាំង slide ពីខាងក្រោយនេះដោយប្រើប្រាស់ format នៅក្នុងកម្មវិធី Office 2019 Slide ឥឡូវយើងចូលមកកំណត់ format background slide ហ្នឹងដោយខ្លួនឯងអ្នកទាំងអស់គ្នាអាចជ្រើសរើសពណ៌ផ្សេងពីពណ៌ខាងក្នុងគេឲ្យរើសនេះក៏បានឬក៏អ្នកទាំងអស់គ្នាអាចកំណត់ពណ៌យ៉ាងណាក៏ដោយស្រេចតែលើចិត្តអ្នកទាំងអស់គ្នាបានដោយសេរីអូខេអញ្ចឹងយើងមកមើលនៅសញ្ញាព្រួយខាងនេះជាវិធីសាស្ត្រទី1ក្នុងការចូលកំណត់ដោយខ្លួនឯងអញ្ចឹងយើងចូលសញ្ញាព្រួយចុះក្រោមនឹងមកបន្ទាប់មកទៀតអ្នកទាំងអស់គ្នានឹងឃើញ functions មួយចំនួនគេដាក់ថា color យើងរើសពណ៌ទី2គឺ font យើងចង់កំណត់ font នៅក្នុងប្រអប់នេះចង់យកប្រភេទណាយើងចុចមកគឺវាឲ្យរើសប្រភេទ font ហ្នឹងហើយមួយទៀតគឺ effects អញ្ចឹងយើងចង់ដាក់ effect slide យើងប្រភេទមួយណាគឺយើងចុចលើវាមកគឺ slide យើងជាប់ effects ហ្នឹងហើយយើងចូលមកមើលខាងក្រោមគេនេះគឺ background styles អញ្ចឹងកន្លែងនេះយើងកំណត់ពណ៌ដោយខ្លួនឯងអញ្ចឹងយើងចុចលើសញ្ញាព្រួយនេះមកវានឹងបោះកូនផ្ទាំងនេះមួយអញ្ចឹងអ្នកទាំងអស់គ្នាអាចរើសពណ៌តាមចំណង់ចំណូលចិត្តបានដោយខ្លួនឯងអញ្ចឹងយើងចុចយក format background នេះអញ្ចឹងពេលដែលយើងចុចយក format background វានឹងបោះកូនផ្ទាំង dialog មួយទៀតគឺវាមានពណ៌ជាច្រើនឲ្យយើងជ្រើសរើសអញ្ចឹងទី1គឺ solid fill អញ្ចឹងយើងយកពណ៌សវិញមកយើងសនុកកំណត់អូខេអញ្ចឹងឧទាហរណ៍ថាអ្នកទាំងអស់គ្នាយក solid fill អញ្ចឹងវាចេញពណ៌នេះដូចអ្នកទាំងអស់គ្នាឃើញហើយបើសិនជាអ្នកទាំងអស់គ្នាចង់យកទី2គឺ gradient fill យើងចុចលើវាមើលនេះជាប្រភេទពណ៌ដែលយើងអាចចាក់ពណ៌2 3ពណ៌នៅលើ slide ទី1អញ្ចឹងនេះវាបោះផ្ទាំងនេះមកហើយអ្នកទាំងអស់គ្នាអាចកំណត់ពណ៌ឥឡូវទីហោថាអ្នកទាំងអស់គ្នាចង់រើសពណ៌ណាមួយចុះអញ្ចឹងយើងយកពណ៌លឿងនេះ slide អ្នកទាំងអស់គ្នាចេញពណ៌លឿងហើយមានតែមួយ slide ទេអូខេអញ្ចឹងយើងអាចជ្រើសរើសពណ៌ slide នីមួយៗបាននៅពេលដែលយើងចូលកន្លែង format background អញ្ចឹងយើងចូលមកមើល types កន្លែងនេះគឺយើងចុចសញ្ញាព្រួយចុចក្រោមមកវាឲ្យជ្រើសរើសប្រភេទពណ៌ជាទំហំឬក៏ជា shape អញ្ចឹងវាឲ្យយើងជ្រើសរើសជាទម្រង់ពណ៌ឧទាហរណ៍ថាអ្នកទាំងអស់គ្នាចូលយកលើអញ្ចឹងគឺបើយើងសេរីអានេះមកគឺអ្នកពណ៌អ្នកទាំងអស់គ្នាគឺបច្ឆាអញ្ចឹងឃើញទេអ្នកទាំងអស់គ្នាអាចកំណត់ពណ៌បច្ឆិតអញ្ចឹងអូខេអញ្ចឹងគឺ linear ឥឡូវយើងដូរអាហ្នឹងមើលយកទី2គឺ radial នេះជាប្រភេទកម្មរង្វង់អញ្ចឹងអ្នកទាំងអស់គ្នាសេរីមកគឺ slide អ្នកទាំងអស់គ្នាហ្នឹងគឺវាចេញលក្ខណៈរង្វង់ពុះជា2អញ្ចឹងហើយកន្លែង gradient stops នេះគឺអ្នកទាំងអស់គ្នាអាចបង្កើតបានគ្រាន់តែចុចលើវាហើយយើងคลิกកន្លែងទំនេរណាមួយគឺវាបង្កើតមកមួយទៀតឃើញទេគឺវាមកមួយទៀតហើយកន្លែងនេះដែរអ្នកទាំងអស់គ្នាអាចដូរពណ៌វាបានគឺអ្នកទាំងអស់គ្នាចូលមកមើលកន្លែងនេះអញ្ចឹងអ្នកទាំងអស់គ្នាអាចដូរពណ៌ចំណុចណាមួយឧទាហរណ៍ថាយើងចង់ដូរពណ៌ចំណុចចុងក្រោយនេះចំណុចនេះអញ្ចឹងយើងចុចលើនេះមកយើងយកពណ៌ក្រហមអញ្ចឹងឃើញលាយឃើញវាលាយពណ៌អញ្ចឹងយើងអាចអូសបានយើងចង់ដាក់ពណ៌ក្រហមតណាខាងគេឬយើងចង់ដាក់កន្លែងណាស្រេចតែយើងអូខេឥឡូវយើងដាក់ដេញពីនេះទៅហកពណ៌នេះទៀតយើងចង់បានពណ៌អីទៀតយើងចុចលើនេះមកហើយយើងជួពណ៌បៃតងឃើញទេវាចេញបៃតងលេក្រហមហកអញ្ចឹងយើងចង់បានអីទៀតយកពណ៌ផ្សេងទៀតតាមចំណង់ចំណូលចិត្តពណ៌លឿងដូចជាមានហើយឃើញអញ្ចឹងនេះហកឥឡូវយើងចង់ដូរពណ៌មួយទៀតយើងយកពណ៌ខៀវម្ដងនេះឃើញទេ slide អ្នកទាំងអស់គ្នាវាចេញពណ៌ខៀវឃើញទេអ្នកទាំងអស់គ្នាស្រួលមែនទែនអញ្ចឹងអ្នកទាំងអស់គ្នាអាចដាក់20ពណ៌ក្នុង slide តែមួយក៏បានដែរគ្រាន់តែយើងពិបាកមើលបន្តិចហើយបើអ្នកទាំងអស់គ្នាចង់ design ជា cover slide គឺអ្នកទាំងអស់គ្នាអាចចូលមក design កន្លែងហ្នឹងបានឃើញទេអ្នកទាំងអស់គ្នាស្រួលមែនទែនអញ្ចឹងយើងមកមើលប្រភេទ types ផ្សេងទៀតគឺយើងយក rectangular គឺមានន័យថាជាចតុកោណកែងអ្នកទាំងអស់គ្នាឃើញពណ៌យើងរាងជាចតុកោណកែងអញ្ចឹងអ្នកទាំងអស់គ្នាអាចសេរីតាមអំពើចិត្តរបស់អ្នកទាំងអស់គ្នាបានយើងចង់សេរីយ៉ាងម៉េចស្រេចតែយើងទេគឺស្រួលមែនតើហើយមួយទៀតបើសិនជាអ្នកទាំងអស់គ្នាចង់លុបពណ៌ហ្នឹងអ្នកទាំងអស់គ្នាគ្រាន់តែទាញវាចេញមកគឺវាបាត់ហើយឃើញទេគឺវាបាត់ដោយស្វ័យប្រវត្តិឃើញទេវាសល់តែ3ពណ៌ទេហើយចង់អាត់យើងคลิกកន្លែងណាទំនេរអូខេដូរពណ៌គឺចូលកន្លែងនេះម្ដងទៀតឃើញទេគឺងាយស្រួលមែនតើគឺយើងអាចលេង slide តាមអំពើចិត្តរបស់យើងបានដោយសេរីតែអញ្ចឹងយើងចូលមើលប្រភេទ tab ផ្សេងទៀតគឺ path គឺជាលក្ខណៈផ្លូវយើងមើលមកនេះជាលក្ខណៈរូងផ្លូវអីអញ្ចឹងអ្នកនរគ្នាអាចឃើញសេរីអញ្ចឹងបានជ្រៅទៅគឺតាមចំណូលចិត្តរបស់អ្នកនរគ្នាតោះ tab ចុងក្រោយគឺ shapes from title អញ្ចឹងយើងយកពីសម្ោលចំណងជើងវិញគឺឃើញរាងលក្ខណៈសម្ោលដូចជាចំណងជើងអញ្ចឹងកន្លែងនេះគឺជាប្រភេទទម្រង់នៃពណ៌ដែលយើងចង់ដាក់នៅលើទម្រង់ slide យើងហើយពណ៌នេះដែរអ្នកទាំងអស់គ្នាស្រេចតែចិត្តទេចង់លេងមិនក៏បានដែរអូខេអញ្ចឹងនេះជាការកំណត់នៅក្នុង gradient fill ឥឡូវយើងចូល picture or texture fill អញ្ចឹងយើងចូល format មួយទៀតគឺខាងក្រោមនេះ picture ឬក៏
texture fill ចុចលើវាមកវានឹងឃើញទម្រង់ហ្នឹងហើយតោះនេះឃើញទេអញ្ចឹងកន្លែងនេះគឺអ្នកទាំងអស់គ្នាអាចរើសបានដូចគ្នាឧទាហរណ៍នេះជាប្រភេទរបស់វាអ្នកទាំងអស់គ្នាអាចយករូបនេះជា background ក៏បានអ្នកទាំងអស់គ្នាអាចយកពណ៌នេះក៏បានឬក៏អ្នកទាំងអស់គ្នាអាចយកអានេះក៏បាននេះក៏បាននេះក៏បានស្រេចទៅចិត្តអ្នកទាំងអស់គ្នារើសអូខេអញ្ចឹងយើងយករូបត្រីកញ្ចុះនេះក៏បាននេះសុទ្ធទៅត្រីពេញស្លាយរបស់យើងអញ្ចឹងយើងអាចវាយអក្សរបានអូខេនេះឃើញទេគឺវានៅជាប់នឹង background slide របស់យើងតែម្ដងអញ្ចឹងយើងបានបញ្ចប់ picture or text fill ហើយកន្លែងនេះដែរបើសិនជាអ្នកទាំងអស់គ្នាចង់បាន fill កន្លែងចំណងជើងប្រអប់នេះអញ្ចឹងអ្នកទាំងអស់គ្នាចុចលើប្រអប់ហ្នឹងមកបន្តមកទៀតអ្នកទាំងអស់គ្នាយក picture or texture fill ហ្នឹងគឺវាចេញតែមួយប្រអប់ខាងលើនេះទេឃើញទេអ្នកទាំងអស់គ្នាអាចដាក់ពណ៌ប្រអប់បានអញ្ចឹងអ្នកទាំងអស់គ្នាត្រូវ click នៅលើប្រអប់ណាមួយសិនអូខេអញ្ចឹងឥឡូវយើងចូលដល់ pattern and fill អញ្ចឹងយើងចូលដល់ទី4គឺ pattern fill អញ្ចឹងយើងចុចលើវាមកនេះអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់បាន pattern fill ប្រភេទឆ្នោតនេះគឺបានដូចគ្នាអូខេអញ្ចឹងយើងចង់ដាក់បាន slide ទាំងមូលយើងចុចចេញពីប្រអប់ហ្នឹងហើយយើងចូល pattern fill មកនេះឃើញអ្នកទាំងអស់គ្នារើសបានតាមចំណងចំណូលចិត្តអ្នកទាំងអស់គ្នាចង់ការ៉ូក៏បានចង់សញ្ញាអីក៏បានដែរស្រេចតែយើងទេអូខេឃើញទេគឺបានតាមអំពើចិត្តរបស់អ្នកទាំងអស់គ្នាមួយទៀតសំណួរដែលអ្នកទាំងអស់គ្នាតែងតែសួរគឺយើងចង់ដាក់រូបភាពទៅលើ background slide របស់យើងអញ្ចឹងយើងចូលមក function ទី3នេះវិញគឺ picture or texture fill បន្តមកទៀតអ្នកទាំងអស់គ្នានឹងឃើញកន្លែងនេះគឺ picture source អញ្ចឹងអ្នកទាំងអស់គ្នាឃើញគេដែរគឺ insert អញ្ចឹងយើងចង់ដាក់រូបភាពនៅលើ slide យើងអញ្ចឹងយើងចុចកន្លែង insert នេះមកបន្តមកទៀតអ្នកទាំងអស់គ្នានឹងឃើញផ្ទាំង insert pictures អញ្ចឹងយើងចុចយកលើគេមកដើម្បីទៅរករូបភាពនៅលើ computer របស់យើងហើយបើសិនជាអ្នកទាំងអស់គ្នាចង់បានរូបភាពពី online វិញគឺយើងចុចយកទី2នេះគឺយើងទៅរករូបភាពនៅក្នុង internet អូខេឥឡូវយើងយករូបភាពពី computer យើងមុនតោះអញ្ចឹងយើងចុចលើវាមកបន្តមកទៀតអ្នកទាំងអស់គ្នាទៅរើសរូបភាពដែលអ្នកទាំងអស់គ្នាទុកនៅក្នុង computer អញ្ចឹងចូល desktop ដោយសាររូបខ្ញុំនៅលើ desktop ច្រើនអញ្ចឹងរើសមួយណាក៏បានដែរអញ្ចឹងយើង select រូបណាដែលយើងចង់ដាក់ឥឡូវខ្ញុំយករូបមួយនេះអញ្ចឹងយើងចុច insert អញ្ចឹងនេះគឺរូបភាពហ្នឹងចូលមកលើ background slide របស់យើងហើយបើសិនជាអ្នកទាំងអស់គ្នាចង់ដាក់រូបភាពលើ slide ផ្សេងទៀតយើងចុចលើ slide ហ្នឹងមួយសិនមកហើយយើងចូល pictures or texture fill ដដែលហើយយើងចូល insert តមកទៀតយើងរើសរូបភាពពី computer យើងទៀតហើយយើងយករូបភាពណាមួយដែលយើងពេញចិត្តដាក់គឺខ្ញុំយករូបនេះរូបស្វានេះអញ្ចឹងយើងចុច insert មកគឺបានមកនៅលើ slide យើងជាការស្រេចអញ្ចឹងរូបភាពនៅលើ slide នេះគឺយើងមិនអាចកលបានទេព្រោះយើង set វាជា background របស់ slide ហើយអូខេអញ្ចឹងការដាក់រូបនៅលើ slide background គឺតែប៉ុណ្្នឹងទេហើយនេះជាវិធីទី1ក្នុងការកំណត់ background របស់ slide យើងអញ្ចឹងសង្ខេបមកវិញគឺយើងចូលសញ្ញាព្រួយនេះហើយយើងចូល background style ហើយយើងជ្រើសរើស function មួយចំនួនដែលខ្ញុំបានបង្ហាញបាញ់មិញនេះឥឡូវយើងចូលមកវិធីទី2គឺយើងចូលមក tool ខាងនេះម្ដងគឺ format background customize អញ្ចឹងយើងចូលមួយណាក៏បានដែរអានេះក៏បានខាងនេះក៏បានអញ្ចឹងឥឡូវយើងចូលអាទី2មកហើយទី2នេះគឺវាអត់មានអីខុសពីអាហ្នឹងឯងគ្រាន់តែការចូលហ្នឹងវាខុសគ្នាអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលខាងនេះក៏បានឬក៏យើងចូលនៅលើ tab ខាងលើនេះក៏បានចូលមកគឺវាដូចគ្នាទេគឺអត់មានអីប្រែប្រួលទេអូខេអញ្ចឹងយើងអាចកំណត់ពណ៌ឬក៏យើងអាចដាក់ជា textures ឬក៏រូបភាពឬក៏ pattern fill តាមចំណងចំណូលចិត្តរបស់អ្នកទាំងអស់គ្នាចង់ដាក់បានអញ្ចឹងទី1គឺចូលតាមនេះក៏បានឬក៏យើងចុចលើខាងនេះក៏បានដែរគឺតែមួយទេអូខេអញ្ចឹងការណែនាំអំពីការកំណត់ទំហំ slide និង format background របស់ slide គឺបានមកដល់ទីបញ្ចប់ហើយបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តវីដេអូហ្នឹងសូមចុច share like subscribe ហើយនឹងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទៀតអញ្ចឹងសូមអរគុណសូមជម្រាបលា